ចាស់នេះព្រឹកថ្ងៃទី9ខែកក្កដាឆ្នាំ2015នេះក្រុមហ៊ុនសែលកាតបានប្រគល់ទឹកប្រាក់ចំនួន30,000ដុល្លារសហរដ្ឋអាមេរិកទៅជូនអតិថិជនរបស់ខ្លួននៅទីស្នាក់ការកណ្ដាលក្រុមហ៊ុនសែលកាតជិតវិមានអៃក្រីដែលបានឈ្នះរង្វាន់នេះកាលពីថ្ងៃទី7ខែកក្កដាឆ្នាំ2015ម្ចាស់រង្វាន់ទឹកប្រាក់30,000ដុល្លារនេះមានឈ្មោះស្រុន រៀមភេតប្រុសមករបរជាកសិកររស់នៅឃុំត្រពាំងចំការឃុំត្រពាំងកសាំងស្រុកបាទីខេត្តតាកែវបានបង្ហាញអំពីក្តីរំភើបខ្លាំងនៅពេលដែលដឹងខ្លួនថាបានឈ្នះរង្វាន់ធំពីក្រុមហ៊ុនសេកាតនេះបាទតាមក្រុមហ៊ុនដើម្បីផ្ញើសារឈ្នះរង្វាន់10,000ដុល្លារជារៀងរាល់ថ្ងៃពីសេកាតលោកអ្នកគ្រាន់តែផ្ញើសារជាអក្សរ10K រួចផ្ញើទៅកាន់9400ឬខលទៅកាន់លេខ3400នោះលោកអ្នកនឹងទទួលបានសារលេខកូដសំណាងត្រឡប់មកវិញហើយសូមរក្សាលេខកូដសំណាងនោះទុកដើម្បីទៀងទាត់ចាប់ពីមតិទស្សនិកជនជាទីគោរពនិងជាទីមេត្រីខណៈនេះសូមបង្រំអរលោកអ្នកទៅតាម